Hello ក៏ដូចជាសួស្តីអ្នកគ្នាបាទត្រឡប់មកជួបជាមួយខ្ញុំសាជាថ្មីសុគីអេថ្ងៃណាយើងមកបន្តនៅសាច់រឿងក៏ត្រឡប់មកវិញរបស់កម្ពុជាកិច្ចការរបស់យើងសាជាថ្មីហើយមកបន្តនៅសាច់រឿងរបស់យើងដែរមានក៏សូមអរគុណទៅកាន់បងសុខាខេដែលគាត់បានបើក Web មាន2000រៀលពិតជាអរគុណបងខ្លាំងមែនទែនហើយសម្រាប់អ្នកនរគ្នាណាដែលចង់បើក Web មានឬក៏ព័ត៌មានក៏អាចបើក Web មានតាមរយៈ QR ដែលមានដាក់នៅខាងលើនេះបានមិនថាតិចក្តីច្រើនក្តីគឺថា admin ពិតជាពេញចិត្តនឹងទទួលយកទាំងអស់ហើយបើសិនជាអ្នកនរគ្នាមាននៅថវិកាទេក៏អ្នកនរគ្នាអាចជួយលើកទឹកចិត្តមានតាមរយៈការចុច like sub ហើយនិង comment ឲ្យម្នាក់មួយហើយឥឡូវយើងកុំឲ្យខាត់ពេលយូរយើងទៅបន្តនៅសាច់រឿងរបស់យើងអ្នកនរគ្នាដែលបដាពីភាពមកបន្ទាប់ពេលទូ app របស់យើងយកនៅសម្រាប់ដែលគេជូតនៅលើប៉ានោះដើម្បីត្រឹមជាតិជាមួយនឹងការចោលនៅពេលនោះការចោលក៏បាននិយាយទៅកាន់ទូ app របស់យើងផងដែរថាតើឯងយករបស់នេះមកប្រយុទ្ធជាមួយយើងដល់ឯងគិតថាវាវែងអាចយកឈ្នះទៅនឹងកញ្ញារបស់យើងតែមែនទេវាពិតជាអស្ចារ្យខ្លាំងមែនទែនដែលនៅពេលនោះទូ app របស់យើងក៏បាននិយាយទៅកាន់គេវិញផងដែរថាឯងចង់ដឹងថាវាអាចឯងសាកសិនទៅដឹងហើយនៅពេលនោះការចោលគេក៏បានរៀងគិតផងដែរថាមិនដឹងថាទូ app របស់យើងយកនៅអំបោះនេះដើម្បីប្រយុទ្ធជាមួយគេឬក៏ធ្វើអ្វីនោះទេដោយសារតែគេនឹងមិនដឹងអំពីទូ app របស់យើងឡើយដោយសារតែទូ app របស់យើងនឹងពិតជាមានល្បិចហើយនឹងផែនការច្រើនមែនទែនដូចជាការប្រយុទ្ធគ្នាជាមួយនឹងខ្មោចដៅនឹងក៏ទូ app របស់យើងរៀបចំនៅផែនការបានល្អដែរដូច្នេះគេត្រូវតែប្រយ័ត្នជាមួយនឹងទូ app របស់យើងឲ្យខ្លាំងបន្តិចនៅពេលដែលគេកំពុងតែគិតនោះដែរទូ app របស់យើងបានធ្វើការវាយប្រហារមកកាន់គេយ៉ាងលឿនដែលធ្វើគេនឹងរៀងភ្ញាក់ផ្អើលផងដែរហើយគេក៏បានគិតផងដែរគឺថាគេនឹងមិនអាចចូលទៅចិត្តទូ app របស់យើងបានដល់ងាយៗទៀតបាននោះទេគឺដោយសារតែទូ app របស់យើងនឹងប្រើនៅអំបោះនេះធ្វើការវាយប្រហារមកកាន់គេយ៉ាងលឿនដូច្នេះហើយគេពិតជាពិបាកចូលទៅកាន់ទូ app របស់យើងខ្លាំងមែនទែនប៉ុន្តែគឺគេនឹងមិនខ្លាចនៅការស្លាប់នោះទេបើសិនជាគេអាចចូលទៅចិត្តទូ app របស់យើងបានហើយប៉ះទៅកាន់ទូ app របស់យើងនោះទូ app របស់យើងប្រកាសជាស្លាប់ជាមិនខានដែរនៅពេលនោះគេក៏បានហក់ចូលទៅធ្វើការប្រើកញ្ញារបស់គេនឹងដើម្បីវាយប្រហារទៅកាន់ទូ app របស់យើងប៉ុន្តែត្រូវបានទូ app របស់យើងគេចផុតដែលធ្វើគេនឹងពិតជាភ័យយ៉ាងខ្លាំងដែរនៅពេលនោះដែរទូ app របស់យើងក៏បានញញឹមបន្តិចហើយគាត់ក៏បាននិយាយផងដែរថាចាប់បានត្រីធំល្មមហើយនៅពេលនោះគាត់ក៏បានប្រើនៅអំបោះរបស់គាត់នោះធ្វើការវាយទៅកាន់ដៃរបស់កាជីអូហើយគាត់ក៏បានធ្វើការបង្វិលអំបោះនោះដែលធ្វើឲ្យអំបោះនោះវាជាពាក់ព័ន្ធជាមួយនឹងកញ្ញាដៃរបស់កាជីអូដែលធ្វើឲ្យកាជីអូនឹងគេពិតជាមានការភ័យយ៉ាងខ្លាំងដែរនៅពេលនោះទូ app របស់យើងក៏បាននិយាយទៅកាន់គេផងដែរថាចាប់បានឯងហើយនៅពេលនេះតើឯងព្រមចុះចាញ់ដែរឬទេដែលនៅពេលនោះកាជីអូគេក៏បានគិតផងដែរថាអំបោះប៉ុណ្នេះមិនអាចចាប់គេជាប់បាននោះទេនៅពេលនោះគេក៏បានប្រើនៅកញ្ញារបស់គេកាត់នៅអំបោះនោះដែលធ្វើវាដែលជាច្រើនកំណាត់រួចហើយគេក៏បានធ្វើការហក់ទៅធាក់ទូ app របស់យើងមួយជើងដែលធ្វើឲ្យទូ app របស់យើងនឹងក៏ទៀតរឿងឆ្ងាយបន្តិចដែរនៅពេលនោះដែរគេក៏បាននិយាយផងដែរថាតើឯងប្រុងកញ្ចាប់យើងដោយប្រើនៅល្បិចកំពេចកំពកប៉ុណ្នេះតើមែនទេដែលនៅពេលនោះទូ app របស់យើងក៏បានតបទៅកាន់គេផងដែរថាគឺយើងពិតជាខកបំណងខ្លាំងណាស់ដែលឯងមិនយល់អំពីអ្វីដែលយើងចង់ធ្វើនៅពេលនេះដែលនៅពេលនោះគេពិតជាឆ្ងល់ខ្លាំងតែហើយគេក៏បាននិយាយទៅកាន់ទូ app របស់យើងបន្តទៀតដែរថាឯងនេះចិត្តងាប់ហើយនៅតែនិយាយអត់ប្រយោជន៍ដដែលហើយគេក៏បានធ្វើការហក់ទៅវាយប្រហារទៅកាន់ទូ app របស់យើងផងដែរដែលនៅពេលដែរធ្វើឲ្យគេនឹងមិនអាចទៅវាយប្រហារទូ app របស់យើងបន្តទៀតបានទេដែលធ្វើឲ្យគេនឹងបានដួលនៅមុខទូ app របស់យើងហើយទូ app របស់យើងក៏បាននិយាយទៅកាន់គេផងដែរថាតើឯងកំពុងតែដេកលើកដីធ្វើអីហ្នឹងតើឯងកំពុងតែចាំកែបមែនដែលនៅពេលនោះគេពិតជារៀងឆ្ងល់ខ្លាំងទែនគេក៏បានសួរទៅកាន់ទូ app របស់យើងផងដែរថាតើឯងបានធ្វើអីមកលើដៃរបស់យើងហើយយើងក៏បានឃើញដែរថាដៃរបស់កាជីអូនៅពេលនោះប្រៀបដូចជារលាយអញ្ចឹងដែរធ្វើវាហុយចេញផ្សាយនៅពេលណាទូ app របស់យើងក៏បានប្រើទៅកាន់គេផងដែរថាគឺគាត់ដឹងអំពីមនុស្សដែលមានសមត្ថភាពដូចជាកាជីអូអញ្ចឹងគឺជាសមត្ថភាពឈាមអាស៊ីតដូច្នេះគឺគាត់ដឹងអំពីចំណុចខ្សោយរបស់វាដែលគាត់គ្រាន់តែធ្វើការលាយនៅសាប៊ូដែលមាននៅជាតិអាកាឡាញខ្ពស់ហើយធ្វើការវាយទៅកាន់ដៃរបស់គេដែលមាននៅឈាមមនុស្សដែលធ្វើឲ្យវាប្រតិកម្មគ្នាដែលធ្វើឲ្យអាស៊ីតនៅក្នុងឈាមរបស់គេនឹងបាត់បង់ហើយឥឡូវនេះដែរសមត្ថភាពដែលអញតែងតែមានមោទនភាពនោះឥឡូវវាបានខ្លាយទៅជារបស់អត់ប្រយោជន៍ទៅហើយនៅពេលនោះដែរការជាគេក៏មាននៅការភ្ញាក់ផ្អើលខ្លាំងផងដែរដោយសារតែទូ app របស់យើងនឹងពិតជាឆ្លាតខ្លាំងមែនទែនដែលគេបានប្រើនៅអំបោះនោះដែលមាននៅសារធាតុអាកាឡាញខ្ពស់នឹងវាយមកកាន់ដៃរបស់គេដែលធ្វើឲ្យឈាមដៃរបស់គេនឹងបាត់បង់នៅសារធាតុអាស៊ីតប៉ុន្តែគឺគេមិនខ្វល់នោះទេទោះបីជាគេគ្មាននៅឈាមរបស់គេក៏គេអាចយកឈាមទៅកាន់ទូ app របស់យើងផងដែរនៅពេលនោះគេត្រៀមនឹងហក់ទៅប្រយុទ្ធជាមួយនឹងទូ app របស់យើងបន្តឲ្យស្រាប់តែខ្មោចដៅនាងបានមកដល់ដែលនាងមកទីនេះដែរគឺនាងចង់មកសម្រាប់នៅទូ app របស់យើងឯងដែលនៅពេលទូ app របស់យើងក៏បាននិយាយទៅកាន់នាងផងដែរថាបើសិនជានាងចង់រស់នាងឆាប់ចេញពីទីនេះលឿនទៅដែលនៅពេលនោះនាងក៏បានស្រែកមកកាន់ទូ app របស់យើងណាឲ្យគេបិទមាត់ទៅដល់នាងប្រងនៅមកប្រយុទ្ធជាមួយនឹងទូ app របស់យើងបន្តហើយប៉ុន្តែគឺនាងគ្មាននៅកម្លាំងនោះទេដែលធ្វើឲ្យដៅរបស់នាងធ្លាក់ហើយនាងក៏បានដួលនៅទីនោះដែរនៅពេលនោះដែរការចោលគេពិតជាបារម្ភខ្លាំងតែនៅគេបានធ្វើការរត់ទៅត្រនៅខ្មោចដៅផងដែរហើយនៅពេលនោះការចោលក៏បាននិយាយទៅកាន់នាងផងដែរដោយគេនឹងឲ្យនាងនឹងចាំគេនៅលើទូកទៅហើយបានជានាងមកទីនេះដែលនៅពេលនោះនាងក៏បានឲ្យការជាអូននឹងបិទមាត់ទៅដោយសារតែនាងមកទីនេះគឺនាងចង់សម្រាប់នៅទូ app របស់យើងហើយនឹងចាប់នៅ
ភេទថយបានហើយនៅពេលនោះការចោលគឺក៏បានប្រាប់ទៅកាន់នាងផងដែរថាឲ្យនាងមិនបាច់ខ្វល់ទេរឿងនេះគឺគេអាចធ្វើបានគឺគេនឹងអាចសម្រាប់នៅពួកឯងប្រុសយើងហើយនឹងចាប់ភេទថបានដែលនៅពេលនោះនាងក៏បាននិយាយផងដែរថាគឺនាងមិនត្រូវការទេគឺនាងចង់ធ្វើវាដោយខ្លួនឯងដោយនាងក៏បាននិយាយទៅកាន់ការចោលផងដែរថាឯងគឺជាអ្នកបម្រើរបស់យើងដូច្នេះហើយឯងត្រូវតែស្ដាប់យើងដែលជាម្ចាស់របស់ឯងដែលនៅពេលដែរនាងក៏បានបတ်ថ្មីទៅដែលធ្វើឲ្យការចោលគឺពិតជាមានការបារម្ភខ្លាំងតែនៅគេបានស្រែកឲ្យនាងនឹងបើកថ្មីមកវិញដែរនៅពេលនោះគេក៏បានកាត់ទៅដល់នៅអតីតកាលផងដែរគឺនៅ Clan Wandering Cosplay នឹងឯងគឺការចោលនៅពេលនោះគឺមនុស្សគ្រប់គ្នាតែងតែស្អប់ខ្ពើមហើយធ្វើបាបមកកាន់គេជារៀងរាល់ថ្ងៃប៉ុន្តែគឺមានតែខ្មោចដែរនៅទេដែលនាងតែងតែទៅលេងជាមួយនឹងការចោលហើយមិនដែលស្អប់ខ្ពើមគេនោះទេដែរពួកគេបានលេងជាមួយគ្នាហើយនាងចាត់ទុកការចោលនឹងប្រៀបដូចជាបងប្រុសធំរបស់នាងអញ្ចឹងគឺពួកគេពិតជាស្និទ្ធស្នាលជាមួយគ្នាខ្លាំងតែនហើយនៅថ្ងៃមួយដែលពួកគេកំពុងតែលេងជាមួយគ្នាដែរនៅពេលនោះក៏មាននៅបរិមម្នាក់បានដើរមកហើយក៏បានហៅនៅខ្មោចដើរនឹងឲ្យនាងនឹងទៅវិញដែរខ្មោចដើរនាងមានឈ្មោះថាយូកាហើយមានសំហៅខ្មោចដើរថាជាយូកាវិញគឺថាឈ្មោះនេះវារៀងព្រោះជាងហើយនៅពេលនោះដែរយូកានាងក៏បាននិយាយទៅកាន់បរិមម្នាក់នោះផងដែរថាគឺនាងអត់ទាន់ចង់ទៅវិញទេគឺនាងចង់លេងជាមួយនឹងបងប្រុសការចោលបន្តទៀតដែលនៅពេលនោះធ្វើឲ្យបរិមនោះពិតជាខឹងខ្លាំងមែនទែននៅពេលដែលលើបែបនេះគេក៏បានយកការចោលទៅកន្លែងមួយហើយគេក៏បានធ្វើការវាយដំទៅកាន់ការចោលហើយគេក៏បានជាមួយងាយទៅកាន់ការចោលផងដែរថាអាកូនបិសាចហើយអ្វីក៏ឯងបើហ៊ើនម៉េះឯងហ៊ានឲ្យអ្នកនាងតូចនឹងហៅឯងថាជាបងប្រុសអញ្ចឹងតែឯងគិតអីដែលគេក៏បានធ្វើការវាយទៅកាន់ការចោលនឹងយ៉ាងខ្លាំងដែរនៅពេលនោះយើងក៏បានឃើញនៅយូកានាងក៏បាននៅទីនោះលបមើលទៅកាន់ការចោលផងដែរដែលនៅពេលដែរយើងមើលទៅកាន់ការចោលគឺពិតជាគួរអាណិតខ្លាំងមែនទែនហើយគេក៏បានគិតផងដែរថាមនុស្សគ្រប់គ្នាស្អប់មកកាន់គេអញ្ចឹងប្រហែលជាដោយសារតែឈាមរបស់គេហើយនៅថ្ងៃមួយគឺមានមេភ្លៀងយ៉ាងខ្លាំងនៅពេលនោះយើងក៏បានឃើញផងដែរថាយូកានាងកំពុងតែហាត់នៅក្បាច់ដើរជាមួយនឹងលោកគ្រូរបស់នាងឯងហើយយើងក៏បានឃើញនៅការចោលគេបានឈរនៅខាងក្រៅកំពុងតែធ្វើការសម្លឹងមើលមកកាន់យូកាដែលនាងកំពុងតែហាត់នៅក្បាច់ដើរនេះដែរគេក៏បានគិតនៅក្នុងចិត្តផងដែរថាគឺបំណងប្រាថ្នារបស់គេគឺគេអត់ចង់ធ្វើអ្វីច្រើនទេគឺគេគ្រាន់តែចង់ធ្វើជាស្រមោលរបស់អ្នកនាងតូចរបស់គេតែប៉ុណ្ណោះគឺវាគ្រប់គ្រាន់ហើយសម្រាប់គេហើយមើលទៅកាន់ការចោលគឺពិតជាគួរអាណិតខ្លាំងមែនទែនហើយនៅថ្ងៃមួយដែលជាថ្ងៃខួបកំណើតរបស់យូកាយើងក៏បានឃើញនៅយូកានាងទទួលបាននៅកាដូជាច្រើនដែរសុទ្ធតែទឹកអប់នឹងឯងដែរយូកានាងពិតជាចូលចិត្តទឹកអប់ខ្លាំងមែនទែនដែលនៅពេលនោះយើងក៏បានឃើញនៅការចោលនៅទីនោះផងដែរដែលគេព្រមនឹងយកទឹកអប់របស់គេនឹងទៅជូនឲ្យយូកាផងដែរប៉ុន្តែគឺគេមិនហ៊ាននោះទេដោយសារតែទឹកអប់របស់គេនឹងពិតជាមានតម្លៃថោកខ្លាំងមែនទែននៅពេលដែលគេលើអំពីតម្លៃដែលទឹកអប់គេទិញយកឲ្យយូកាហើយគេក៏បានបោះនៅទឹកអប់របស់គេចូលទៅក្នុងធុងសម្រាមដែលគេក៏បានដើរចេញហើយគេក៏បានគិតផងដែរថាទឹកអប់របស់គេនេះវាពិតជាមានតម្លៃថោកខ្លាំងតែដូច្នេះហើយគឺវាមិនស័ក្តិសមជាមួយនឹងយូកានោះទេហើយគេក៏បានគិតផងដែរថាយូកានៅពេលនោះនាងពិតជាគួរឲ្យស្រឡាញ់ខ្លាំងមែនទែនដោយនាងពិតជារុះរាយហើយនឹងមានចិត្តល្អខ្លាំងមែនទែនប៉ុន្តែគ្រប់យ៉ាងវាត្រូវបានផ្លាស់ប្ដូរបន្ទាប់ពីថ្ងៃមួយបានកាត់ឡើងគឺមាននៅក្រុមពួកឃាតករជាច្រើនបានធ្វើការមកវាយប្រហារទៅកាន់ clan របស់យូកាដែលបានសម្លាប់ទៅកាន់សមាជិកទាំងអស់នៅក្នុង clan របស់នាងដែលធ្វើឲ្យសមាជិកទាំងអស់រួមទាំងឪពុកម្ដាយរបស់នាងនឹងបានបាត់បង់ជីវិតហើយនោះដែរគឺជាស្នាដៃរបស់ Yamato Comic Clan នឹងឯងហើយចាប់ពីថ្ងៃនោះមកគឺយូកានេះបានផ្លាស់ប្ដូរយ៉ាងខ្លាំងដោយនេះបានក្លាយទៅជាមនុស្សផ្សេងទៀតដែលពោរពេញទៅដោយកំហឹងហើយនិងភាពឃោរឃៅពោរពេញទៅដោយការសង្ស័យហើយគឺគិតទៅពិតជាអាណិតទៅកាន់យូកាខ្លាំងមែនទែនដោយសារតែ Clan របស់នាងហើយនិងឪពុកម្ដាយរបស់នាងត្រូវបានគេសម្លាប់ដូច្នេះហើយបានជាធ្វើឲ្យនាងនឹងក្លាយទៅជាមនុស្សឃោរឃៅដែលមានរហស្សនាមថាជាខ្មោចដើរនឹងឯងហើយតាំងពីថ្ងៃនោះមកគឺពួកគេមានតែពីរនាក់នោះទេតែការចោលតែងតែមើលថែទៅកាន់យូកាជានិច្ចរហូតមកដល់ថ្ងៃមួយដែលយូកានាងបានទៅធ្វើការសងសឹកនៅ Clan ដែលបានសម្លាប់ទៅកាន់សមាជិក Clan របស់នាងដែលនាងបានសម្លាប់សមាជិកទាំងអស់នៅ Clan នោះដែលវាមានចំនួនរហូតដល់ 2000 នាក់នឹងឯងហើយអ្វីដែលពួកគេទទួលបានវិញនោះគឺជាការដេញតាមចាប់នឹងឯងដែរធ្វើឲ្យគេបាត់បង់នៅកន្លែងស្នាក់នៅដែលពួកគេតែងតែធ្វើការរស់នៅលាក់ខ្លួនជានិច្ចហើយនៅពេលណាយូកានាងក៏បានឲ្យការចោលនឹងចាក់ចែងពីនាងទៅដល់ឲ្យគេនឹងទៅរស់នៅជីវិតបែបសាមញ្ញទៅប៉ុន្តែការចោលគេមិនព្រមទេហើយនៅពេលនោះយូកានាងក៏មាននៅបំណងប្រាថ្នារបស់នាងមួយផងដែរដែលនាងចង់ទៅរស់នៅលើកោះមួយហើយនាងចង់រស់នៅទីនោះបែបជីវិតសាមញ្ញដែរធ្វើការបេះនៅផ្លែឈើហើយលេងនៅទឹកសមុទ្រដោយជីវិតបែបនេះនាងពិតជាចង់បានខ្លាំងណាស់ហើយនៅពេលនោះការចោលក៏បាននិយាយទៅកាន់យូកាផងដែរថាទោះបីជានាងទៅដល់ទីណាក៏ដោយក៏គេនឹងតែងទៅតាមនាងជានិច្ចហើយគេនឹងធ្វើជាម្លប់ឲ្យទៅកាន់នាងជានិច្ចដែលនៅពេលយូកានាងបានលើបែបនេះនាងក៏រៀងអញ្ញឹមបន្តិចផងដែរហើយនេះដែរគឺជាប្រវត្តិរបស់ការចោលហើយនឹងយូកានឹងឯងរួចហើយយើងក៏បានកម្មដល់ពេលបច្ចុប្បន្នវិញដែរនៅពេលដែរយូកានាងមិនទាន់ស្លាប់ទេដែលនៅពេលដែរនាងក៏បានហៅទៅកាន់ការចោលហើយនាងក៏បានហុចនៅទឹកអប់ដែលគេប្រងយកឲ្យនាងនោះដែលនៅពេលនោះធ្វើឲ្យការចោលគេពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនទែនដែរយូកានាងមាននៅទឹកអប់នេះដែរទឹកអប់នេះដែរគឺជាទឹកអប់ដែលគេប្រងយកឲ្យនាងប៉ុន្តែគឺគេបានយកវាទៅចោលនៅក្នុងធុងសម្រាប់ឯងដែលនៅពេលដែរយូកាក៏បាននិយាយមកកាន់ការចោលផងដែរថា
តើគេគិតថានាងនឹងមិនដឹងមែនថាគេបានទិញនៅទឹកអប់នេះមកឲ្យនាងគឺនាងបានដឹងហើយនាងក៏បានទៅរើសវាវិញអំពីធុងសម្រាមតាំងពី10ឆ្នាំមុនមកម្ល៉េះហើយនៅពេលនោះគេក៏បានឲ្យកាចីអូនឹងបាញ់ទឹកអប់នោះទៅដែលនៅពេលកាចីអូគេបាញ់ទៅនាងក៏បានទៅសើនៅក្លិនទឹកអប់នោះដែរថាវាមានក្លិនល្អខ្លាំងណាស់ហើយនាងក៏បានប្រាប់ទៅកាន់កាចីអូផងដែរថាគ្រប់ពេលដែលនាងបានចំណាយពេលជាមួយនឹងកាចីអូសម្រាប់នាងគឺវាពិតជាមានក្តីសុខខ្លាំងណាស់ហើយឲ្យនាងសុំទោសទៅកាន់គេផងដែលនាងមិនអាចរក្សានៅសន្យារបស់នាងបានហើយនៅពេលនោះនាងក៏បានហៅទៅកាន់កាចីអូថាជាបងប្រុសធំដែលធ្វើឲ្យកាចីអូគេពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនទែនដោយសារតែពាក្យនេះដែរគឺយូកានាងខាន់និយាយអស់រយៈពេលជាយូរឆ្នាំមកហើយដែលនៅពេលនោះដែរយូកានាងក៏បានធ្វើការថើបមាត់ទៅកាន់កាចីអូផងដែររួចហើយនាងក៏បានធ្វើការខាំនៅមាត់របស់គេហើយនៅពេលនោះកាចីអូគេពិតជាបារម្ភទៅកាន់នាងខ្លាំងមែនទែនដល់គេក៏បានស្រែកឲ្យនាងនឹងបញ្ជាក់នៅឈាមរបស់គេជិតវិញមកដែលនៅពេលនោះយូកានាងអត់បានខ្ជាក់ទេដោយនាងក៏បាននិយាយប្រាប់ទៅកាន់គេផងដែរថាគឺនាងបានធ្វើនៅរឿងដែលមានកំហុសជាច្រើនកន្លងមកដូច្នេះហើយគឺវាប្រសើរហើយសម្រាប់នាងនៅពេលនេះហើយនាងសង្ឃឹមថាគេនឹងរស់នៅយ៉ាងមានក្តីសុខដោយគ្មាននាងហើយនៅពេលនោះនាងក៏បានស្លាប់បាត់ទៅដែលធ្វើឲ្យការចោលនឹងគេពិតជាស្រែកយំខ្លាំងមែនទែនដល់គេសុំវល់កុំឲ្យនាងនឹងចាក់ចេញពីគេអីគេពិតជាមិនចង់រស់នៅដោយគ្មាននាងទេគេក៏បានស្រែកយំហើយអោបនៅសាកសពរបស់យូកានៅទីនោះទៅដែរយើងមើលទៅគឺពិតជាគួរឲ្យអាណិតទៅកាន់ពួកគេទាំងពីរនាក់ណានិយាយទៅនៅកន្លែងនេះគឺវាពិតជាកំសត់ខ្លាំងមែនទែនប៉ុន្តែគឺថាអេដមីននឹងអត់ចេះធ្វើសម្លេងកំសត់ដូច្នេះហើយស្ដាប់ទៅប្រហែលជាមិនសូវកំសត់ទេមើលទៅហើយបន្ទាប់ពីយូកានឹងបានស្លាប់ទៅដែលធ្វើឲ្យការចោលនឹងគេពិតជាខឹងខ្លាំងមែនទែនដែលនៅពេលនោះគេក៏បានស្បត់ផងដែរថាគេនឹងសម្លាប់ទូឯប្រុសយើងបានរួចហើយគេក៏បានធ្វើការស្ទុះយ៉ាងខ្លាំងធ្វើការដេញចាប់ទៅកាន់ទូឯប្រុសយើងហើយទូឯប្រុសយើងក៏បានធ្វើការគិតអំពីគេផងដែរដែលទូឯប្រុសយើងក៏បានគិតផងដែរថានៅពេលនេះដែរគឺវាមិនមែនជាការវាគ្នាទេនោះទេដោយសារតែការចោលនឹងគេពិតជាកំរោលចូលខ្លាំងមែនទែនដល់គេអត់ខ្លាចអំពីការស្លាប់ទេគឺគេធ្វើការហោះមកដេញចាប់ទូឯប្រុសយើងយកតែម្ដងហើយទូឯប្រុសយើងក៏បានគិតផងដែរថាគឺគាត់នឹងមិនអាចឲ្យគេចាប់គាត់បានទេបើសិនជាការចោលចាប់គេបាននោះគាត់ប្រកាសជាគ្រោះថ្នាក់ជាមិនខានដែលនៅពេលឯការចោលគេក៏បានធ្វើការស្ទុះទៅធ្វើការបើកការវិភាគទៅកាន់ទូឯប្រុសយើងបន្តទៀតតែនៅពេលនោះទូឯប្រុសយើងក៏បានធ្វើការគប់នៅបំពង់បលូតអគិភេកទៅឬហើយក៏បានគប់នៅការរបស់គាត់ដើម្បីបំបែកនៅបំពង់ទាំងនោះដែលធ្វើឲ្យវាផ្ទុះជុំវិញនោះហើយការចោលក៏បានគិតផងដែរថាតើគេកំពុងតែប្រើវិធីនេះដើម្បីធ្វើការកុំឲ្យគេមើលឃើញតែមែនទេប៉ុន្តែការពិតគឺវាមិនមែននោះទេគឺទូឯប្រុសយើងប្រើនៅបំពង់នេះដើម្បីធ្វើការខាត់ឈាមរបស់គេដើម្បីកុំឲ្យឈាមរបស់គេនឹងហូរទៀតនឹងឯងដែលនៅពេលនោះធ្វើឲ្យការចោលគេពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនទែនហើយនៅពេលនោះទូឯប្រុសយើងមិនចាំយូរគាត់ក៏បានធ្វើការស្ទុះមកជាលឿនហើយប្រើនៅក្បាច់ដែលគាត់បានធ្លាប់ធ្វើការប្រើទៅកាន់អូក្តូភ័សនឹងធ្វើការចាត់ការទៅកាន់ការចោលនៅពេលនោះដែលធ្វើឲ្យការចោលនៅពេលនោះគេមិនអាចប្រយុទ្ធបន្តជាមួយនឹងទូឯប្រុសយើងបានទេនោះទេហើយការចោលគេពិតជាភ្ញាក់ផ្អើលទៅនឹងសមត្ថភាពរបស់ទូឯប្រុសយើងខ្លាំងមែនទែនគេមិនដឹងទេថាទូឯប្រុសយើងនឹងមានពាក់ព័ន្ធអីជាមួយនឹង Peter ខ្លះប៉ុន្តែគេពិតជាខ្លាំងមែនទែនហើយនៅពេលនោះគេក៏បានសួរទៅកាន់ទូឯប្រុសយើងផងដែរថាតើគេគឺជានរណាដែលនៅពេលដែរការចោលក៏ឲ្យទូឯប្រុសយើងនឹងសម្លាប់គេចោលទៅដល់គេគ្មានន័យអីដើម្បីរស់នៅទីនោះទេដែលនៅពេលដែរទូឯប្រុសយើងក៏បានដើរទៅជិតគេហើយគាត់ក៏បាននិយាយទៅកាន់គេផងដែរថាមើលទៅដូចជាមានរឿងខ្លះដែលឯងមិនដឹងតែឯងមានឆ្ងល់ទេថាហេតុអ្វីបានជា Yamato Comic Clan ធ្វើការវិភាគទៅកាន់ The Wandering Cosplay ការពិតទៅទាំងអស់ដែរវាគឺជាគម្រោងផែនការអាការរបស់ Glory នឹងឯងដែលលើបែបនេះដែរដែលធ្វើឲ្យការចោលនឹងគេពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនទែនហើយនៅពេលនោះទូឯប្រុសយើងក៏បាននិយាយប្រាប់ទៅកាន់គេទៅថាការពី10ឆ្នាំមុនគឺមេដឹកនាំថ្មីរបស់ Glory បានធ្វើការជ្រើសរើសនៅអភសរថ្មីហើយមេដឹកនាំនៅ Glory នៅពេលនោះគឺពិតជាចាប់អារម្មណ៍ទៅកាន់ Clan Wandering Cosplay ខ្លាំងមែនទែនដោយសារតែវាជា Clan ឃាតករដ៏ខ្លាំងមួយនៅក្នុងប្រទេសជប៉ុនហើយគេក៏បានទៅធ្វើការចរចាជាមួយនឹងមេដឹកនាំគ្រួសាររបស់ Wandering Cosplay នោះផងដែរប៉ុន្តែគឺមេដឹកនាំគ្រួសារនោះអត់បានយល់ព្រមចុះចូលជាមួយនឹងគេនោះទេហើយនៅពេលដែរអ្នកដែលដឹកនាំនៅ Glory នោះក៏បាននិយាយគម្រាមទៅកាន់មេដឹកនាំ Wandering Cosplay ផងដែរថានៅថ្ងៃណាមួយ Wandering Cosplay នឹងធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់គេជាមិនខានដូច្នេះបានជាថ្ងៃមួយគេបានបញ្ជានៅក្រុម Yamato Comic ទៅធ្វើការកម្ចាត់នៅ Clan Wandering Cosplay ដែលសម្លាប់មនុស្សទាំងអស់នៅទីនោះដែលធ្វើឲ្យគេហើយនឹងខ្មោចដើរនឹងរួតគេចហើយមានកំហឹងដែលធ្វើឲ្យគេទៅធ្វើការសងសឹកនៅ Clan នោះហើយនេះហើយគឺជាគម្រោងផែនការដែលគេចង់បាននឹងឯងបន្ទាប់ពីពួកគេទាំងពីរនាក់បានធ្វើការសងសឹកហើយមេដឹកនាំនៅ Glory នោះបានធ្វើការស្នើសុំឲ្យពួកគេទាំងពីរនាក់ហ្នឹងទៅធ្វើជាអភសររបស់គេដែលទាំងអស់នេះហើយគឺជាគម្រោងផែនការរបស់មេដឹកនាំថ្មីរបស់ Glory នឹងឯងហើយមនុស្សដែលមេដឹកនាំ Glory ចង់បាននោះគឺជា
ការជាអូរបស់យើងនឹងឯងគឺជាសមោរបស់ Wandering Cosplay បន្ទាប់ពីតួឯកប្រុសយើងនិយាយរឿងទាំងអស់នេះប្រាប់ទៅកាន់ការជាអូបង្ហើយគាត់ក៏បានប្រាប់ទៅកាន់គេផងដែរថាវាពិតជាមិនគួរឲ្យជឿនោះទេប៉ុន្តែទាំងអស់នេះវាគឺជាការពិតនៅពេលនោះដែរការជាអូគេក៏បានគិតផងដែរថាគេដឹងថាទាំងអស់នេះប្រកាសជាតួឯកប្រុសយើងនឹងនិយាយកុហកទៅកាន់គេជាម្ខានហើយនៅពេលនោះគេក៏បាននិយាយទៅកាន់តួឯកប្រុសយើងផងដែរថាហេតុអ្វីដែលយើងត្រូវជឿទៅកាន់ឯងដែរនៅពេលនោះតួឯកប្រុសយើងក៏បានប្រាប់ទៅកាន់គេផងដែរថាបានអញ្ចឹងហេតុអ្វីក៏ឯងមិនទៅសួរនៅមេរបស់ឯងដល់ខ្លួនឯងទៅឯងទៅសួរនៅ Raphael ដែលជាមេរបស់ឯងទៅថាអ្វីដែលយើងនិយាយនេះវាពិតដែរឬក៏អត់ដែលនៅពេលដែរធ្វើឲ្យការចោទគេពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនទែនហើយវាបានជាតួឯកប្រុសយើងនឹងដឹងនៅកូដ name របស់មេគេអញ្ចឹងដែលនៅពេលនោះការជាគេបានឃើញនៅពេលដែលគេបាននិយាយគ្នាជាមួយនឹង Raphael ដែលជាអ្នកដឹកនាំ Glory នោះផងដែរដែលគេក៏បាននិយាយផងដែរថាគឺគេបំរើមេគេតែម្នាក់តែប៉ុណ្ណោះដែរម្នាក់នោះដែរគឺជា Yuka នឹងឯងដូច្នេះហើយបានជា Raphael ហ្នឹងគេប្រើនៅ Yuka ហ្នឹងដែលឲ្យគេធ្វើជា Apostle Simon ហើយដើម្បីប្រើទៅកាន់ការជាអូននឹងឯងដែល Raphael គេពិតជាឆ្លាតខ្លាំងមែនទែនដែលនៅពេលដែរការជាអូគេមិនចង់ជឿទេប៉ុន្តែបើសិនជាអ្វីដែលតួឯកប្រុសយើងនិយាយនេះវាជាការពិតដូច្នេះហើយមានន័យថាកន្លងមកដែលគេធ្វើការឲ្យ Raphael ហ្នឹងវាគ្រាន់តែជាការបោកប្រាស់តែប៉ុណ្ណោះរួចហើយគេក៏បានគិតផងថាក៏គេមិនចង់បានអ្វីច្រើនទេគឺគេគ្រាន់តែចង់ឲ្យ Yuka ហ្នឹងគេរស់នៅបានដោយក្តីសុខហើយគេធ្វើត្រឹមតែជាសមោដែលតែងតែដើរតើការពារនាងតែប៉ុណ្ណោះហើយរឿងទាំងអស់នេះគឺដោយសារតែគេបើសិនជាគេមិនទទួលធ្វើជា Apostle ទេនោះ Yuka ប្រកាសជាមិនស្លាប់នោះទេហើយបើសិនជាគេមិននៅក្នុង Clan Wandering Cosplay នោះទេគឺគ្រប់យ៉ាងវាមិនកើតឡើងនោះទេគ្រប់យ៉ាងគឺដោយសារតែគេដោយសារតែ Raphael នឹងចង់បានគេដូច្នេះហើយបានជាគេទៅកម្ចាត់នៅ Clan Wandering Cosplay នឹងឯងដែលពេលគេដឹងនៅរឿងការពិតទាំងអស់នេះហើយដែលធ្វើឲ្យការជាអូគេពិតជាមានអារម្មណ៍ថាខឹងខ្លាំងមែនទែនដែលនៅពេលណាតួឯកប្រុសយើងក៏បានប្រាប់ទៅកាន់ការជាអូផងដែរថាកុំឲ្យគេធ្វើនៅរឿងអ្វីដែលហួសកម្លាំងដែលគេមិនអាចធ្វើបានអីហើយនៅពេលណាការជាអូក៏បានប្រាប់ទៅកាន់តួឯកប្រុសយើងផងដែរថាឥឡូវនេះពួកម៉ាក់របស់គេកំពុងតែស្ថិតនៅក្នុងគ្រោះថ្នាក់ហើយឲ្យគេនឹងទៅជួយនៅគ្នារបស់គេឥឡូវនេះទៅដោយសារតែគេបានបញ្ជូននៅក្រុមចោរសមុទ្រឲ្យទៅទីនោះហើយបើសិនជាតួឯកប្រុសយើងចង់ជួយនៅគ្នារបស់គេឲ្យគេទៅលឿនទៅដែលនៅពេលនោះតួឯកប្រុសយើងគឺថាគាត់បានឈរមើលទៅកាន់គេហើយគេពិតជាឆ្ងល់ខ្លាំងតែនហើយបានជាតួឯកប្រុសយើងនោះអាចទៅជួយនៅគ្នារបស់គេអញ្ចឹងតើគេចង់ឲ្យពួកគេទាំងអស់នោះស្លាប់មែនដែលនៅពេលដែរតួឯកប្រុសយើងក៏បានញើមបន្តិចហើយក៏បាននិយាយទៅកាន់គេផងដែរថាមិនឲ្យបារម្ភនោះទេគឺនៅទីនោះមានអ្នកចាត់ការហើយដែលនៅពេលនោះកាច់គេក៏រឿងឆ្ងល់ដែរហើយគេក៏បាននិយាយផងដែរថាត្រឹមតែឃាតករធម្មតាដែលមកពី Glory មិនអាចធ្វើការចាត់ការទៅកាន់ពួកគេបានទេដោយសារតែពួកចោរសមុទ្រទាំងអស់នោះពួកគេក្នុងដៃពួកគេគឺមានពោពេញទៅដោយកំភ្លើងតួឯកប្រុសយើងក៏បានទៅកាន់គេផងដែរថានេះវាគ្រាន់តែជារឿងធម្មតាទេដោយសារតែនៅទីនោះមាននៅឃាតករដ៏ខ្លាំងម្នាក់រួចទៅហើយម្នាក់នោះដែរគឺជា Simon របស់យើងនឹងឯងដោយ Apostle Simon របស់យើងបានប្រើនៅក្បាច់ដើររបស់គាត់យ៉ាងលឿនធ្វើការចាត់ការទៅកាន់ក្រុមពួកចោរសមុទ្រទាំងអស់នោះដែលធ្វើឲ្យលោកឈនឆាហើយនិងបងប្អូននគររបស់យើងនោះពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនរួចហើយនៅពេលនោះ Apostle Simon របស់យើងក៏បានឃើញនៅពេលដែលគាត់បាននិយាយគ្នាលេងជាមួយនឹងតួឯកប្រុសយើងផងដែរដែលនៅពេលណាពួកគេបាននិយាយគ្នាលេងហើយតួឯកប្រុសយើងក៏បានសួរទៅកាន់ Apostle Simon របស់យើងផងដែរថាបើសិនជាគេដាច់ដៃម្ខាងតើគេគួរតែធ្វើអីបន្តទៀតដោយសារតែនៅពេលដែលគេដាច់ដៃម្ខាងនោះគេក៏ជាមិនអាចកាន់នៅដើមបានទេដែលនៅពេលណា Apostle Simon របស់យើងក៏បាននិយាយបែបលេងសើចទៅវិញផងដែរថាបើសិនជាគាត់ដាច់ដៃម្ខាងមែននោះគឺគាត់អត់មានធ្វើអីទេគឺគាត់នឹងទៅបើកនៅហាងលក់មីមួយជាម្ខាងហើយនៅពេលណាបងឯងចង់ទៅញ៉ាំមីប្រមាណក៏បានដែរតាមចិត្តហើយនៅថ្ងៃមួយដែរយើងក៏បានឃើញនៅបរិបពីរនាក់ជាមួយនឹងតួឯកប្រុសរបស់យើងកំពុងតែឈររងចាំនៅ Apostle Simon ដើម្បីទៅធ្វើការរួមគ្នានឹងឯងហើយនៅពេលនោះតួឯកប្រុសយើងក៏បានមើលទៅគាត់ក៏បានឃើញនៅ Apostle Simon បាត់បាក់ដៃម្ខាងហើយគេកំពុងតែហាត់នៅក្បាច់ដើររបស់គេនឹងឯងដែលនៅពេលនោះតួឯកប្រុសយើងពិតជាបារម្ភខ្លាំងមែនហើយគេបានធ្វើការរួចចូលទៅសួរនៅ Apostle Simon ផងដែរដោយតួឯកប្រុសយើងក៏បានសួរទៅកាន់គេផងដែរថាតើឯងបានបំបាក់នឹងដៃរបស់ខ្លួនឯងតើមែនទេដែលនៅពេលដែរ Apostle Simon របស់យើងក៏បានប្រាប់ទៅកាន់តួឯកប្រុសយើងផងដែរថាគឺគេបានគិតវាជាយូរមកហើយគឺការធ្វើបែបនេះគឺវាមិនពិបាកទេបើប្រៀបទៅនឹងការធ្វើមីនោះបើសិនជាការធ្វើមីវិញគឺវាពិតជាពិបាកខ្លាំងណាស់សម្រាប់គេហើយគេក៏ឲ្យតួឯកប្រុសវានឹងចាំមើលមកកាន់គេផងដែរនៅថ្ងៃណាមួយគេនឹងខ្លាចទៅជាអ្នកគុណដើរដល់ល្អឥតខ្ចោះម្នាក់រួចហើយយើងក៏បានកាប់ដល់ពេលបច្ចុប្បន្នវិញដែលនៅពេលដែរ Apostle Simon កំពុងតែកាន់នៅដើររបស់គាត់ហើយគាត់ក៏បាននិយាយផងដែរថាអ្នកគុណដើរគឺគេត្រូវការប្រើនៅដៃរបស់គេទាំងពីរដើម្បីចាប់កាន់ទៅកាន់ដើរហើយអ្នកដែលប្រើកំភ្លើងគឺគេត្រូវប្រើនៅម្រាមដៃរបស់គេដើម្បីកាច់នៅកាយរបស់កំភ្លើងប៉ុន្តែសម្រាប់ខ្ញុំវិញគឺវាខុសគ្នាហើយនៅពេលដែរ Apostle Simon បានប្រើនៅល្បឿនរបស់គាត់យ៉ាងលឿនធ្វើការស៊ូទ័រហើយប្រើនៅក្បាច់ Left Hand Swirling Card របស់គាត់ធ្វើការចាត់ការទៅក្រុមចោរសមុទ្រទាំងអស់នោះទៅ
ហើយនៅពេលខ្លះ Apostle Simon ក៏បាននិយាយផងដែរថាខ្ញុំបានប្រាប់លោកបងឯងហើយថានៅថ្ងៃណាមួយខ្ញុំនឹងធ្វើឲ្យក្បាច់ដៃរបស់ខ្ញុំនេះវានឹងល្អឥតខ្ចោះហើយរឿងរបស់យើងនៅភាគនេះក៏បានមកដល់ទីបញ្ចប់ផងដែរការប្រយុទ្ធគ្នារវាងកាជអូនិងតួឯករបស់យើងក៏បានបញ្ចប់ហើយមុននឹងបញ្ចប់នៅវីដេអូរបស់យើងផងដែរមានក៏ចង់ឲ្យអ្នកនរគ្នានឹងចូលទៅក្នុងក្រុម Telegram ដែលមានបានបង្កើតផងដែរអ្នកនរគ្នាអាចចូលបានដោយ free ទេអ្នកនរគ្នាដែលអ្នកនរគ្នាចូលទៅក្នុងក្រុមនេះដែរគឺថាងាយស្រួលសម្រាប់ admin នឹងប្រាប់នៅព័ត៌មានផ្សេងៗឬក៏ admin នឹងអាចដាក់រឿងបានលឿនជាងនៅក្នុង YouTube ចឹងណាអ្នកនរគ្នាដែលនៅក្នុង YouTube admin ធ្វើការផុសរឿងនៅម៉ោង 5 ល្ងាចប៉ុន្តែនៅក្នុងក្រុម admin អាចដាក់នៅពេលដែល admin សម្រាប់ admin ដាក់ចូលភ្លាមចឹងណាអ្នកនរគ្នាចូលម្នាក់មួយទៅហើយម្យ៉ាងវិញទៀតវាក៏ងាយស្រួលសម្រាប់ admin ដាក់រឿងឲ្យអ្នកនរគ្នាជ្រើសរើសថាអ្នកនរគ្នាចង់ឲ្យ admin នឹងសម្រាយនៅរឿងប្រភេទបែបណាចឹងណាអ្នកនរគ្នាហើយវីដេអូរបស់ admin នៅភាគនេះក៏មានតែប៉ុណ្្នឹងដែរយើងចាំជួបគ្នាបន្តទៀតនៅវីដេអូក្រោយ